សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំមែនមានសំសាមបាទអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានការប្រកួតបាទនៅប្រទេសបារាំងហើយពីដើមរហូតដល់ចប់ថ្ងៃនេះយើងខំអស់ពីសមត្ថភាពបងប្អូនខំអស់ពីសមត្ថភាពហើយ5គូគឺយើងឈ្នះ2បាទឈ្នះគូក្មេងសៀងហៃនិងណាងហើយយើងចាញ់3ចាញ់ត្រាចាញ់បាន់ថងបាទចាញ់បញ្ញាអញ្ចឹងក៏ចូលរួមសោកស្ដាយដល់កីឡាករយើងយ៉ាងណាគឺខ្ញុំចង់ប្រាប់បងប្អូនថាពួកយើងខំអស់ហើយខំអស់ហើយបាទនេះគឺទឹកធៀបបាទក្រោយការប្រកួតបានបញ្ចប់នេះបងប្អូនបាន់ថងបាទបងប្អូនយើងគាត់និយាយទៅបងប្អូនយើង take care បងប្អូនយើងលើកទឹកចិត្តមែនតើបាទបាទនេះ3នាក់ចាញ់ទាំង3បាទចាញ់ទាំង3យ៉ាងណាក៏អត់អីទេអរគុណបាទแฟนๆនេះแฟนๆបាទបានថងធ្វើអស់ហ្មងនោះមុខហើមចូលមកបងប្អូនអរគុណបាទគឺចាញ់គេហើយបងប្អូនគេចាញ់គេពិតប្រាកដបាទចាញ់ដាច់តែម្ដងបាទអត់អីទេបានថងជាយាបទៀតបងបណ្ណាថាមានឱកាសមានឱកាសទៀតពួកគាត់ខំបងបណ្ណាមើលឃើញមើលឃើញឡាក៏ខំខ្ញុំដឹងថាចាញ់ឈ្នះជារឿងធម្មតាប៉ុន្តែយើងមិននឹកស្មានថាខ្លួនយើងដល់ឋានៈសន្លប់ហ្នឹងបងអ្វីដែលយើងទទួលយកបានគឺយើងសន្លប់អត់ដឹងបងអាម្ដាយបងអត់ដឹងទេបងអត់ដឹងយើងតាមមើលវីដេអូខ្ញុំមើលខ្លួនឯងដូចមិនគួរណាសន្លប់ហ្នឹងដល់ពេលតាមពិតវាសួររួចអត់ដឹងថាខ្លួនឯងឌូពីពេលណាបងបាទតែពេលដែលដឹងខ្លួនពេលដែលគេចាប់រឿងលើកហើយអាហ្នឹងដឹងខ្លួនដឹងខ្លួនថាខ្លួនឯងចាញ់ក៏ស្រក់ទឹកភ្នែកតែកីឡាយើងមិនគួរណាស្រក់ទឹកភ្នែកទេបងព្រោះថាយើងពិបាកទទួលយកពេកតែយើងអត់ដែរសន្លប់អញ្ចឹងសោះយើងមកសន្លប់នៅទឹកដីគេទៀតបាទអញ្ចឹងខ្ញុំសោកស្ដាយខ្លាំងមែនទេហើយសុំទោសពួកអាមបងប្អូនទាំងអស់គ្នាផងមិនមែនថាមកវាគេធំគេទូចទេគឺយើងចាញ់គេមែនបាទបាទយើងបែរដល់ដល់កជូនគេទៅធំយ៉ាងដែរបាទអឺហ្នឹងឯងបងប្អូនខ្ញុំបានលើកតោះជាថាបងវណ្ណៈគឺនៅតែប្រកឱកាសឲ្យកីឡាករគ្រប់រូបដូចបន្ថងឯហ្នឹងគឺនៅតែបន្តលើកទឹកចិត្តអញ្ចឹងបន្ថងអត់អីទេឱកាសមានច្រើនហើយពិសេសឡាហ្គេតស្បឹកសោ5ទៀតដល់5ទៀតអរគុណបន្ថងអរគុណមកសូមមាត់ម្នាក់បងប្អូនយើងឲ្យแฟนៗបើថាមិនស្វាតែអ្នកឈ្នះណាសៀត្រាអត់ឆ្វេងគប់កែងចុះកែងឡើងគេទាត់ផងអីបងចាំដែរបងចាំបងមិនដែរដៃគូគេនេះអត់ទាត់តែមកគេបងហ៊ុនបាទគាត់បាទហ៊ុនទៅលេខដៃញីឈ្មោះដើរជាមួយគ្នាចាញ់ជាមួយគ្នា MC នេះប្រកាសយូរទៅដូចអស់សលេងហ្នឹងមកបន្ទប់3នាក់ចាញ់3អឺនេះ3នាក់ដៃគូបញ្ញា38ប្រកួតក្នុងនោះនឹងអាចចាញ់ដល់អរអរគុណអរគុណអរគុណបងប្អូនយើងឯម៉ាមកលើកទឹកចិត្តរហូតបងប្អូនឯម៉ាអីគេឯម៉ាមកលើកទឹកចិត្តមក support រហូតចាស្រីវ៉ាន់ថនបាយឡាអូខ្ញុំសុំទោសខ្ញុំអនិចអូមើលគាត់ដៃខ្ញុំមិនអត់អីទេអូខេខ្ញុំដៃមកចឹងខ្ញុំដៃអូខេបាទបាទមកនេះចូលថតចូលថតនេះអ្នកឈ្នះអ្នកឈ្នះចាំមកជីប្រឌីសអាគូក្មេងណាងណាងហើយចាយលោកផងទៅផងទៅជីវិតណាមានធំទៅមកនេះធំទៅនេះអូនេះពុជីអានេះពុជីទៅនោះនេះបងជុំនេះបាទជុំគ្នាជុំគ្នាហើយខំថាចាយគេផង